ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលបានយំតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបនៅតំបន់ព័ត៌មានមួយមានចំណងជើងថារុនធុតចិត្តតារាចម្រៀងស្រីរ៉ាប៊ីត្រូវបញ្ចប់កម្មវិធីរបស់ខ្លួននៅខេត្តព្រះសីហនុភ្លាមភ្លាមដោយសារតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចូល Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអតីតពិធីការនីប្រចាំទូតរស្មីហងមាសនិងបច្ចុប្បន្ននេះខ្លះជាតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពប្រចាំផលិតកម្មថោនកញ្ញាផានវីរតិហៅរ៉ាប៊ីក្រោយពីរូបនាងទទួលបានភាពជោគជ័យយ៉ាងខ្លាំងចំពោះបទចម្រៀងមួយដែលមានចំណងជើងថាមន់ស្រែរួចមកបានធ្វើឲ្យតារាស្រីសិចស៊ីរូបនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនគ្រប់ស្រទាប់តែម្ដងជាមួយនឹងគ្នានេះដែរក្រោយពីតារាស្រីរូបនេះទទួលបានការគាំទ្រពីបទចម្រៀងនេះរួចមកគេសង្កេតឃើញថារាសីរបស់តារាស្រីដ៏ស្រស់សោភារូបនេះហាក់ឡើងខ្លាំងហួសពីការស្មានតែម្ដងដោយមានពេលខ្លះរូបនាងត្រូវបានខាងម្ចាស់កម្មវិធីជាច្រើនតាក់ទងរូបនាងទៅច្រៀងជាច្រើនកម្មវិធីរហូតមានពេលខ្លះរូបនាងបានបដិសេធព្រោះរវល់មិនអាចដកខ្លួនបានទន្ទឹមនឹងនេះដែរតម្លៃខ្លួនរបស់តារាចម្រៀងរូបនេះនៅពេលឡើងច្រៀងក្នុងកម្មវិធីប្រគំតន្ត្រីធំធំកាន់តែឡើងខ្លាំងតែម្ដងបើទោះជារូបនាងដាក់ថ្លៃយ៉ាងណាក៏ខាងម្ចាស់កម្មវិធីមិនដែលតថ្លៃនោះឡើយគឺព្រមតាមសំណើរបស់នាងជានិច្ចទាំងអស់នេះហើយដែលធ្វើឲ្យរូបនាងមានលុយជាច្រើនទិញរថយន្តទំនើបទំនើបព្រមទាំងផ្ទះថែមទៀតផងយ៉ាងណាមិញនៅមុននេះបន្តិចកញ្ញារ៉ាប៊ីបានជួបទុក្ខធ្ងន់ខណៈដែលម៉ាក់យាយជាទីស្រឡាញ់របស់នាងបានទទួលមរណភាពហើយអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះគឺរូបនាងមិនបានទៅទន់ដងហើមគាត់ជាលើកចុងក្រោយនោះទេក៏ព្រោះតែមានការមមាញឹកជាខ្លាំងក្នុងការងារសិល្បៈជាហេតុធ្វើឲ្យរូបនាងមានក្តីក្រៀមក្រំជាខ្លាំងជាមួយគ្នានេះដែរតារាចម្រៀងស្រីដ៏ល្បីរូបនេះក៏មានជាពាក្យពេចន៍និយាយទៅកាន់ម៉ាក់យាយជាលើកចុងក្រោយថាឲ្យចៅសុំទូសម៉ាក់យាយដែលចៅទៅអត់ទាន់ដង្ហើមនឹងមិនបានមើលថែម៉ាក់យាយដូចម៉ាក់យាយធ្លាប់មើលខ្ញុំឡើយចៅសូមសងជួបម៉ាក់យាយគ្រប់គ្រប់ជាតិនិងសូមទូសម្ចាស់អ៊ីវិននៅកំពង់សោមដែលនាងខ្ញុំមិនបានចូលរួមស្អែកនេះសូមអធ្យាស្រ័យយោគយល់ដល់នាងខ្ញុំផងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា